ហេតុការណ៍ព័ត៌មាននៅក្នុងប្រទេសជាបន្តនៅពេលនេះគឺតកតងទៅនឹងអាដាមសៀងប៊ុនលៀងនិងលោកជំទាវហ៊ុនប៊ុនធឿនព្រមទាំងក្រុមគ្រួសារបានប្រារព្ធពិធីកាន់បិណ្ឌវេនទី8នៅក្នុងឱកាសបិណ្ឌវេនទី8ត្រូវនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2017ឯករដ្ឋបណ្ឌិតសៀងប៊ុនលៀងអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាទីប្រឹក្សាផ្ទាល់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវហ៊ុនប៊ុនធឿនទីប្រឹក្សាអមក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងជាអនុប្រធាននាយកដ្ឋានហិរញ្ញវត្ថុនិងគណនេយ្យក្រៅប្រទេសដំណាក់ដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រមបណ្ឌិតបូរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានប្រារព្ធពិធីកាន់បិណ្ឌទី8ដែលជាការបន្តវេនកាន់បិណ្ឌពីអ្នកឧកញ៉ាមហាភក្តីសប្បុរិសភោគេធបតីហ៊ុននាងនៅវត្តបទុមវត្តីក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញអ្នកផ្ដាំបុណ្យក្នុងបិណ្ឌវេនទី8នេះរួមមានឯករំហុយច័ន្ទពិសិដ្ឋអនុរដ្ឋលេខាធិការក្រសួងការពារជាតិនិងលោកជំទាវលោកឧកញ៉ាចៃសៀងអ៊ីនិងលោកជំទាវលោកឧកញ៉ាផៃហុកឈុននិងលោកជំទាវលោកជំទាវអុកញ៉ាអឹងស៊ីស្រុនលោកជំទាវអុកញ៉ាភៀបហៀកនិងបុតព្រមទាំងឯករំលោកជំទាវលោកលោកស្រីក្រុមការងារកូនចៅចៅប្រសាចៅទួតញាតិមិត្តជិតឆ្ងាយក្នុងឱកាសកាន់បិណ្ឌទី8នេះដែរឯករំអស់លោកលោកជំទាវបានឧទ្ទិសមគ្គផលកុសលផលបុណ្យដល់ធំធេងជូនចំពោះអ្នកអុកញ៉ាមហាភក្តីសប្បុរិសភោគាធិបតីហ៊ុននាងនិងលោកយាយមហាឧបាសិកាឌីពុកដែលកាលលោកទាំងទ្វេនៅមានជំនាញបានបូជាអស់ពីកម្លាំងកាយចិត្តប្រាជ្ញាស្មារតីក្នុងបបផែតបំរើប្រទេសជាតិមាតុភូមិប្រជាពលរដ្ឋនិងបានកសាងសមិទ្ធផលជាស្នាដៃយ៉ាងច្រើនអណៃក្នុងវិស័យព្រះពុទ្ធសាសនាដូចជាព្រះវិហារកុដិសាលាឆាន់បណ្ណាល័យអគារពុទ្ធិកសិក្សាសៀវភៅគម្ពីរព្រះត្រៃបិដកលក្ខនិងលក្ខដែលបានបន្សល់ទុករហូតមកដល់សពថ្ងៃនេះដោយឡែកនៅវត្តបទុមវតីអ្នកឧកញ៉ាមហាភក្តីសប្បុរិសភោគេធបតីហ៊ុននាងរួមជាមួយលោកឧកញ៉ាចៃសៀងអ៊ីក្រុមការជួយបឋមដល់ខ្ពង់ខ្ពស់ពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រមបណ្ឌិតក្រុមគ្រួសារទាំងមូលនិងព្រះភិក្ខុសង្ឃពុទ្ធបរិស័ទបានកសាងនៅបណ្ណាល័យដោយមានដាក់តម្កល់គម្ពីរព្រះត្រៃបិដកគម្ពីរដីកាធម្មវិន័យសៀវភៅក្បួនច្បាប់ផ្សេងៗតាក់ទងទៅនឹងវិស័យព្រះពុទ្ធសាសនានិងសង្គមព្រមទាំងបានកសាងសមិទ្ធផលមួយចំនួនទៀតមានជាអាចសាលាឆាន់កត់ផ្លូវបេតុងលក្ខនឹងលក្ខទុកជាមរតកសម្រាប់ជាឧត្តមប្រយោជន៍ដល់ព្រះភិក្ខុសង្ឃសាមណៈពុទ្ធបរិស័ទសិក្សារៀនសូត្រនិងប្រាប្រាស់ក្នុងការបដិបត្តិធម៌វិន័យតាមព្រះពុទ្ធដីកាត្រាស់សម្ដែងរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូជាទីគោរពសក្ការៈឯករំអឌិតសៀងប៊ុនលៀងលោកជំទាវហ៊ុនចន្ទធឿននិងឯករំលោកជំទាវអ្នកឧកញ៉ាលោកលោកស្រីអ្នកប្រាំបុនទាំងអស់បានសម្រិតសម្រាំងនាំយកចង្ហាន់បិណ្ឌបាត្រនិងទេយ្យវត្ថុជាគ្រឿងឧបភោគបរិភោគមានត្រៃធំមួយរណ្ដាប់ទេយ្យវត្ថុសម្រាប់ព្រះសង្ឃ33អង្គស្ករស300គីឡូក្រាមអង្ករ200គីឡូក្រាមអង្ករដំណើប10គីឡូក្រាមមីម៉ាម៉ា3កែធំត្រីខកំប៉ុង2កែទឹកត្រី24ដបតាំងហ៊ុន10គីឡូក្រាមត្រីងៀត5គីឡូក្រាមតែស្លឹក2គីឡូក្រាមទឹកបរិសុទ្ធអូរ៉ាល100កែទឹកដោះគោកំប៉ុង1កែនំអន្សមនិងនំបត់500នំទឹកផ្លែឈើគ្រឿងសក្ការៈបូជាមួយចំនួនព្រមទាំងបានរៀបចំចង្ហាន់ម្ហូបអាហារចំនួន71តុកនិងបបរ17ខ្ទះសរុបជាទឹកប្រាក់មានចំនួន11,878ដុល្លារអាមេរិកលើពីនេះឯករដ្ឋបណ្ឌិតសៀងប៊ុនលៀងនិងលោកជំទាវហ៊ុនប៊ុនធឿនបានប្រគិនព្រះសង្ឃនៅបច្ច័យចំនួន5លានរៀលសម្រាប់ប្រើប្រាស់ជាចតុបច្ច័យក្នុងអំឡុងពេលគង់ចាំព្រះវស្សាអស់ត្រីមាសនៅវត្តបទុមវតីនិងកសាងសមិទ្ធផលផ្សេងៗ
តាមតម្រូវការចាំបាច់ស្របតាមធម្មវិន័យដែលបានត្រាស់សម្ដែងដោយព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូជាម្ចាស់ឯករងបណ្ឌិតសៀងប៊ុនលៀងក៏បានថ្លែងរំលឹកអំពីគុណូបការៈដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រមនិតបូរនីហ៊ុនសែនដែលធ្វើត្បិតតែមាមញឹកក្នុងការងារដឹកនាំប្រទេសជាតិបម្រើប្រជាពលរដ្ឋកម្ពុជាក៏ពិតមែនតែសម្ដេចទាំងទ្វេបានឆ្លៀតយកពេលវេលាដ៏មានតម្លៃដើម្បីបំពេញនូវកតញ្ញូកតវេទីតាធរដ៏បរិសុទ្ធចំពោះមេដាបៃដាស័កសមជាកុលបុត្រកុលធីតាដែលបានបន្តកេរដំណែលវប្បធម៌អរិយធម៌ដ៏ឧត្តមនេះ